บ้องบอลโขกไปได้เพลียมหอกโขกมวยไปไม่รุดพร้อมแต่เทแต่ทำดังแต่นาแต่ไหนก็เถื่อสว่างมุกสว่างวัดจุดมุกลุบมุกมุกทุ่มมุกตึกไอ้ยังไงนั่งเวียนจันมาแล้วยังตัวสนาการประคุณอันนี้ก็ตามการไปที่ไปเชียบติดจะจ่อพวกกันเลยเคยอยู่กรุณาจันทร์ปีมาบังกูลกระห้องสดซานโนะตะโกนสดมามันนั่งทับโอนบังการสดบุญที่สดเขวินหรือก็อย่างไรปนักลองมาได้เคยได้สดซานโนะนี่ยมตำลึกตีมวยจังพอตรายกับเชียร์ไรไอเลี้ยงครูนสปามนะบ่าสักกระห้องไม่จงกับเป่าไอเด็ดปนักเรียงกายสัมปติลอสะสมจีเนปดาลบังกูลเขี้ยวลงสำแนงบังกูลสกอไลลงสำแนงก้นสลุกลงวิบอลแมนลงสำแนงก้นสลุกครูลงซาลวอนนี่นะបាទនេះលងសំណាងកូនសាលោកលងវិបុលមកពីក្លឹបវិបុលតារិទ្ធខណ្ឌពូសាជ័យតារិទ្ធស្ដាំទៅលើលងសំណាងញាក់ញាក់រៀងខ្លួនសាណូញាក់ញាក់អត់ទាន់ប្រើកណ្ដាប់ដៃខ្លួននេះទាត់ក្រោមស្រាស្រាទឹកឆ្វេងកាត់ចានទឹកស្ដាំកាត់ចានសងអូយល្អណាស់មួយជើងលងសំណាងសាណូចូលចាប់អោក្រៀបជង្គង់សាណូជង្គង់សំណាងជង្គង់សាណូជង្គង់ទៅមកជង្គង់ទៅមកជង្គង់ទៅមកកាច់លើកបាទជ្រុះប្រដាប់ការពារថ្មិញមិនដឹងថាអ្នកណាអ្នកជ្រុះទេបាទបង្គុតសអូអាជ្រុះនឹងខាតបន្ទុកអ្ហ្នឹងកណ្ដាលតែឯងជ្រុះមកលើកហើយណាលោកប្អូនបាទទស្សនាការប្រកួតជាបន្តអេឆ្វេងទៅលើសាណូតំបងស្មងណែមាត់ឆ្វេងមិនដល់គោដៅស្រាស្រាដល់ហើយទេណែមាត់ស្ដាំបាទជាស្រីមាត់ឆ្វេងចូលដងខ្លួនលងសំណាងសាណូទឹកក្រោមសំណាងទឹកឆ្វេងសាណូទឹកកាត់ចានញាក់បន្តិចណែទាត់វិញក៏ថយផុតញាក់រៀងខ្លួនញាក់ណែមាត់ឆ្វេងទៅលើដងខ្លួនសំណាងទឹកស្ដាំទឹកឆ្វេងកាត់ចានទឹកស្ដាំសងញាក់ទាត់ឆ្វេងសងទាត់ស្ដាំទាត់ស្ដាំសងវិញទាត់ឆ្វេងទាត់ឆ្វេង double kick ទាត់ឆ្វេងវ៉ាវ super kick ទាត់ឆ្វេងទៀតទាត់ស្ដាំសងណែសាណូលេងសាតៅធំអើចូលធាក់កាត់ទាត់ក្រោមទឹកកាត់ត្រាច់ទាត់ឆ្វេងសងណែទាត់វែងអត់ណែសាណូទាត់ស្ដាំកាត់ចាត់ទាត់ស្ដាំសងគេផុតទាត់ស្ដាំសងទាត់ឆ្វេងណែចូលចាប់ជុំគង់សាណូអ្នកណារុញផ្អឹបប្របែកអ្នកឆ្វេងទៅលើសាណូចាប់ទឹកទី1ត្រឿលៅចន្ទ្រាលៅស៊ីណាតលៅចត្រាបាទបងប្អូនលៅចន្ទ្រាលៅស៊ីណាតមានលៅចន្ទ្រានិងលៅចត្រាបច្ចុប្បន្ននេះកំពុងតែខ្លាំងហើយបាទបាទតកូលឃីមវិញមានពីមុនឃីមឥឡូវខុនពីមុនមានឃីមឌីម៉ាឃីមបូរ៉ាឥឡូវដល់ខុនទៅតែជាខុនឌីម៉ាវិញបាទឥឡូវទស្សនាការប្រកួតជាបន្តបង្គោលក្រហមសោតសាណូបង្គោលខៀវឡុងសំណាងហើយឡុងសំណាងនេះជាកូនសាលោកឡុងវិបុលបាទបរោះសង្ហាជើងសក់បាត់រត់ឆ្វេងម្នាក់មួយជើងណែដារិចស្ដាំតត់ឆ្វេងសងតត់ស្ដាំបុកស្មងតត់ស្ដាំលើស្រាមសងស្រាមម្នាក់មួយជើងជើងលើកមើលតំណងឆ្ងាញ់ណាបាទឆ្ងាញ់ដូច work class A តិចអញ្ចឹងបាទញ៉ាញ៉ាដារិចស្រាមណែម៉ាត់ស្រាមសងមួយប្រើកណ្ដាប់ដៃដារិចមួយទៀតប្រើកណ្ដាប់ដៃម៉ាត់បាត់ក្រោមផុតញ៉ាបាត់ក្រោមថយផុតចូលចាប់អោបជុំគង់សាណូចាក់មួយជុំគង់ហើយកាច់បវលអញ្ញាកណ្ដាលបបែកបន្តការប្រកួតញាក់រៀងខ្លួនទឹកក្រោមទឹកស្រាំកាត់ចានមួយជើងសាណូទឹកកាត់ចានវិញណែឡុងសំណាងទឹកសាណូទឹកសំណាងទឹកអូយទៅមកទឹកគ្រាទៅមកទៀតអូយប្រើសិតតែរំទះជើងវិញញាក់ញាក់ក្រោមថយផុតណែមាត់ស្ដាំដងដងខ្លួនខាវស្ដាប់មួយដៃសងខាវស្ដាំមាត់ឆ្វេងមិនដល់ទឹកស្ដាំកាត់ចានទៅលើសាណូមួយជើងពីឡុងសំណាងល្អណាស់រត់ទៀះជើងគេនេះទឹកឆ្វេងកាត់ចានប៉ះខុំ
Yeah. Ba muay prae chveing che kol, muay prae sdam che kol ba. Ba chrak khnie tok sdam ma cheung te leu. Sano. Yeah, chveing ne, Sano mat chveing te leu Samnang. Tok sdam kap chan nyea bantech, dok khoy phot. Che lo rieng luon. Yeah. ແນ່ດາຣິກສະຫນາມຕະເລີສະຫນາງດາຣິກສະຫນາມປາຄຸມແນ່ສະຫນາງຕົດສະຫນາມກັບຈານຕົດສະຫນາມມາເຊິງດີສະໂນກິດພັດສະໂນຕົດຊ່ວຍໃນເລີສະຫນາງປາບັງສະບໍ່ໂອ້ຍສະຫນາງຕົດໄວ້ແນ່ສະໂນປາກັບໄດ້ຊ່ວຍສະຫນາມຊ່ວຍສະຫນາມຈົ່ງກົມໄວ້ສະຫນາງຈົ່ງກົມໄຄສະໂນອັນຍາກະດາລໄປ ចាប់ទឹកតារិទ្ធខណ្ឌពូសែនជ័យអ្នកឲ្យទឹកចេញក្រៅលោកហែមតារិទ្ធដែលជាអភិបាលរងព្រមទាំងសមាជិកសាលាខណ្ឌទាំងអស់បាទឧបត្ថម្ភកហាសំប្លូននិងលុយ 2 ដាច់ស្រាំខៅស្រាំខៅឆ្វេងខៃស្រាំខៃឆ្វេងទុកស្រាំកាត់ត្រឡាចមកជើងទុកស្រាំសងអូយកណ្ដាប់ដៃសាណូលឿនណាស់បាទហេឆ្វេងទៅលើសាណូទុកស្រាំមកជើងទៅលើសាណូសាណូពុតពេនអេនអនទុកស្រាំមកជើងថយផុតទុកស្រាំសងទុកស្រាំមកជើងទៀតថយផុតទៀតមើលតែឡុងសំណាងគេហៅបរិជ្ជដឹងខ្យល់ជើង សោមសាណូណែទឹកស្រាំមកជើងទៀតទៅលើសាណូពុរុសណាស់ណាទាំងសាណូទាំងសំណាងណាសំណាងគេចែកចេញជា2គឺមានសំណាងល្អនិងសំណាងអាក្រក់បើតាមពិតសំណាងអាក្រក់បើសំណាងអត់ដែរមិនចាំបាច់មាន2អាក្រក់ណាឬក៏សំណាងមិនល្អបើតែជុលពាក្យថាសំណាងគឺវាត្រូវតែល្អទៅសំណាងមិនល្អហេថែស្រាំមកជើងទៅលើសាណូ សំណាងឯងមិនល្អសោះថ្ងៃនេះឯងដូចជាគ្មានសំណាងល្អទេអេបាទអញ្ញាកណាលោកគ្រូនរិទ្ធលោកបបែកទុកស្រាំមកជើងទៅលើសាណូសាណូទុកឆ្វេងកាប់ចានកិច្ចផុតត្រង់ស្រាំមកជើងវិញហើយស្រាំពីដៃមាត់ឆ្វេងទុកស្រាំមកជើងសងបាទជើងឡុងសំណាងទុកបានខ្ពស់ល្អណាស់បាទ ដាច់ស្រាំខៅស្រាំមាត់ឆ្វេងពីសាណូទៅលើសំណាងអ្នកឆ្វេងមកជើងទៅលើសាណូសាណូដើរចូលធាក់ឆ្វេងក៏ថយផុតធាក់ស្រាំទុកស្រាំកាត់ចានអូហួយអាយ៉ាជើងទៅពាក់កកសាណូទុកឆ្វេងកិច្ចផុតត្រង់ស្រាំមកជើងណែទុកឆ្វេងទុកស្រាំសងតាមទៅបាទតែចូលត្រូវចូលត្រូវចាប់ទឹកទី3 ទឹកទី3ត្រូវបានភាពតាក់ទាញនឹងធ្វើឲ្យមហាជនអាចជាអ្នកគ្រប់គ្រងគាត់ងាយស្គាល់ងាយចំណាំតាឡើយមកទស្សនាទឹកទី4មង្គលក្រហមសូនសាណាមង្គលខៀវឡុងសំណាងចំនួននៅក្នុងប្រភេទទម្ងន់ 60 គីឡូក្រាមគាត់ឆ្វេងសាណាដារិចស្ដាំដារិចស្ដាំបាទសាណូរៀងល្អណាស់បាទមើលណែសំណាងតុតឆ្វេងសាណូតុតស្ដាំសំណាងតុតស្ដាំ សាណូតុតឆ្វេងសំណាងក៏ធាក់ឆ្វេងទៅវិញអត់ឆ្វេងហើយសាណូគេព្យាយាមប្រដៅក្រាប់ដៃស្ដាំគេប្រើសម្រាប់ណូតុតឆ្វេងមកជើងទៅលើសាណូសាណូដើរចូលសំណាងតុតស្ដាំសាណូចូលចាប់បោះជង្គង់សំណាងសងមួយជង្គង់សាណូថែមមួយជង្គង់ចាប់រលាក់ក្រាញ់ច្រែងជើងគ្រុតបាទអញ្ញាកណ្ដាលបបែកបន្តការប្រកួត ធាក់ឆ្វេងទៅលើសាណូ
សាណូម៉ាត់ឆ្វេងសំណាងថយផុតសំណាងຕົកវែងមួយជើងល្អសាណូគាត់ຕົកល្អដូចគ្នាប៉ុន្តែគាត់ចេញយឺតជាងសំណាងតែຕົកស្របជើងគ្នាຕົកឆ្វេងຕົកស្រាំសងຕົកឆ្វេងគិតផុតຕົកស្រាំសងຕົកស្រាំថយផុតតាសើបងប្អូនទាំងពីរបាទប្រកួតបានល្អຕົកស្រាំចំពោះវត្តមានពួកគាត់ទាំងពីរខ្ញុំមកថាទីបាននេះជាលើកទី1ហើយលោកស្ដាំសំណាងគេថយខាវឆ្វេងຕົកស្ដាំអូយតែគៀងគោចូលក្រោលបដូរចំហោផ្លាស់ទីលោកឆ្វេងបាទនេះប្រើចំហោដូចគ្នាវិញហើយខាវស្ដាំຕົកស្ដាំຕົកស្ដាំសងគេចផុតណែម៉ាត់ស្ដាំຕົកស្ដាំទៅថយផុតបាទមិញវាយតម្រងច្រាស់គ្នាឥឡូវនេះវាយតម្រងដូចគ្នាហើយបាទតត់ឆ្វេងខៅឆ្វេងតត់ឆ្វេងសងតត់ស្រាំកាប់ចានសាណូតាមធ្វើអីសំណាងមិនបានទេបាទចេញយឺតជាងសំណាងបាទជើងសំណាងចេញបានលឿនជាងតត់ឆ្វេងទៅលើសាណូបាទបច្ចេកទេសតត់ធុនជើងវាយល្អដូចគ្នាប៉ុន្តែសំណាងហាក់បីជាក្តាប់អាកាសបានច្រើនជាងអញ្ចឹងរាល់ការតត់គេតត់បានច្រើនហើយនឹងចំគោលដៃច្រើនជាងសាណូសាណូតត់ស្រាំសំណាងតត់កាប់ចានអូយគាត់បានខ្ពស់ល្អមែនតើមិនមិនទាន់ជន់ចូលគោលដៅល្អទេបាទកាប់ចាននេះប៉ះខុំរហូតតត់ឆ្វេងទៅលើសាណូសាណូតត់ឆ្វេងសំណាងគេថយផុតទៀតចាប់ទឹកទី4ទឹកទី4ខ្សែទី1ទឹកទី5ដែលជាទឹកប្រាច់ព្រាត់សូតសាណូបង្គោលក្រហមឡុងសំណាងបង្គោលខៀវសំណាងបោះជង្គង់វែងសាណូសងជង្គង់ខ្លីជង្គង់សំណាងចុងគង់សាណូចុងគង់សាណូចុងគង់សាណូញ៉ាកដាលបំបែកបន្តការប្រកួតតត់ស្រាំមួយជើងទៅលើសាណូល្អណាស់អើយសំណាងតត់បានខ្ពស់មែនតើតត់ឆ្វេងតត់ស្រាំសងតត់ឆ្វេងគេចផុតតត់ស្រាំគេចផុតហើយឆ្វេងតត់ស្រាំគេចផុតអូយគេចផុតទាំងដៃទាំងជើងហើយបើត្រូវទាំងដៃទាំងជើងវិញគឺអត់ខុសទេបាទកិច្ចផាត់ខុសទាំងអស់នេះម៉ាត់ស្ដាំមួយចូលដងខ្លួនអេម៉ាត់ឆ្វេងទៅលើដងខ្លួនវិញបាទកតាផ្ទុយគ្នាបាទចំហនៃការតាំងឃុំច្រាស់គ្នាតត់ស្ដាំបាទមួយយកស្ដាំជាគោលមួយយកឆ្វេងជាគោលតត់ស្ដាំសងមិនដល់តត់ឆ្វេងកាត់ត្រឡាចតត់ស្ដាំថែមមួយជើងទៀតបាទសងមួយជើងមកចំប្រដាប់ការពារលងសំណាងញ៉ាកណាអនុញ្ញាតឲ្យបន្តការប្រកួតអែស្រាំទៅលើសំណាងស្រាលស្រាលសំណាងតត់ឆ្វេងតត់ស្រាំគេចផុតឆ្វេងស្រាំខៅស្រាំគេចផុតទៀតតត់ស្រាំមួយជើងថយផុតអែឆ្វេងទៅលើសាណូសាណូហក់តត់ឆ្វេងទៅលើសំណាងឆ្វេងស្រាំតត់ស្រាំទៅលើសាណូពីសំណាងតើស្រាំតត់ស្រាំលើកជើងមកបះរបូតវិញបាទសាណូគេនិយាយបើមើលទៅលើដៃជើងរៀងរៅល្អប៉ុន្តែគាត់ចាញ់រៀងយឺតបន្តិចបាទសំណាងតត់ស្រាំសាណូគេចផុតតត់ឆ្វេងគេចលែងផុតញ៉ែតត់ស្រាំទៅលើសាណូសាណូសងឆ្វេងបានមកជើងវិញបះខុំស្រាំកាប់ចានគេចផុតអេប្រច័នពេញវងមួយវងនេះគេថាដូចខែ15កើតចឹងបាទប៊ូតលណែទៅទៀតផុតទៀតធ្រាក់ស្ដាំឆ្វេងស្ដាំគេចផុតតត់ស្ដាំគេចលែងផុតតាមបោះជង្គង់វែងចូលអោបជង្គង់សាណូអញ្ញាកដាលលោកគ្រូណនរត់បបែកដល់ពេលវេលាអស់ទៅហើយរងចាំទស្សនាការប្រកាសនៅលទ្ធផលជូន